បាទជំរាបសួរបាទបាទបងបងអាចប្រាប់ពីចំណាប់អារម្មណ៍បាននេះជាមួយការប្រកួតទី1របស់បងនៅរដូវកាលនេះជាមួយនឹងពានរង្វាន់ League Cup បាទសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានចូលលេងពានរង្វាន់ League Cup ព្រោះយើងបានសម្រាប់យូរដែរបាទពានរង្វាន់ League Cup នេះចាប់ផ្ដើមធ្វើឲ្យមានអារម្មណ៍ថាចង់ប្រកួតប្រជែងគ្នាម្ដងទៀតបាទបាទសម្រាប់ការប្រកួតនៅ League Cup ឃើញជាមួយនឹងប៉ូលីសតើបងគិតថាព្រោះយើងយក3-0ហើយយើងយកឆ្នះលើប៉ូលីសតើបងគិតថាតើប៉ូលីសជាក្រុមមួយដែលងាយស្រួលក្នុងការយកឆ្នះបាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាក្រុមប៉ូលីសគឺជាក្រុមមួយដែលខ្លាំងដែរហើយយើងទទួលបានជ័យជំនះលើគាត់ក៏មិនមែនស្រួលដែរព្រោះគាត់មានឱកាសតាត់ទីយើងជាច្រើនដែរប៉ុន្តែគាត់ធ្វើមិនបានសម្រាប់អញ្ចឹងហើយអញ្ចឹងខ្ញុំគិតថាក្រុមប៉ូលីសគឺជាក្រុមដែលល្អដែរបាទបាទអមយទេបងសម្រាប់ការត្រៀមខ្លួនជាមួយនឹងក្រុមចំណូលថ្មីនៅរបស់យើងគឺ ISI សម្រាប់ការត្រៀមខ្លួនរបស់បងតើបងត្រៀមខ្លួនបានយ៉ាងណាដែរបាទសម្រាប់ខ្ញុំគឺទាំងខ្ញុំទាំងមិត្តរួមក្រុមខ្ញុំទាំងអស់គឺបានត្រៀមខ្លួនរួចជាស្រេចហើយជាមួយនឹង ISI នៅថ្ងៃសៅរ៍នេះគឺពួកយើងមានឆន្ទៈនឹងត្រៀមការប្រកួតនេះដើម្បីធ្វើបានល្អអស់ពីសមត្ថភាពបាទជាចុងក្រោយគឺខ្ញុំសូមសំណូមពរឲ្យទស្សនិកជនទាំងខាងក្រុម ISI និងកាំង Naga ជួយនាំគ្នាគ្រប់គ្រងឲ្យបានច្រើនដើម្បីលើកស្ទួយវិស័យបាល់ទាត់យើងឲ្យបានរីកចម្រើនឡើងហើយនឹងថ្ងៃទៅមុខនេះគឺយើងត្រៀម SEA Game ដើម្បីឲ្យសន្ទុះអ្នកគ្រប់គ្រងកាន់តែច្រើនដើម្បីគ្រប់គ្រងជាតិកីឡាជាតិយើងបាទសូមអរគុណ